ម៉ែការពិតកូនខ្ញុំមិនឈឺនោះទេនេះម៉ែកុហកអន្តើអឺណែលោកយាយាក្រែងតែលោកយាយថាពួកវាមិនមកទេអីឥឡូវមកដល់ទាំងអស់គ្នាទៅហើយអេកូនអាអេតអីក៏ឯងមកអញ្ចឹងហើយចុះការងារឯងឯងមកបែបនេះច្បាស់ជាលោកសទ្ធិដេញចោលជាមិនខានខ្ញុំសុំច្បាប់លោកសទ្ធិហើយគាត់ក៏បានអនុញ្ញាតឲ្យពួកខ្ញុំមកដែរដោយសារតែផិតភ័យឬថាតារាឈឺមិននឹកស្មានថាការពិតទៅម៉ែក៏ហក់ពួកយើងសោះបងម៉ែកូនមិនបានឈឺទេការពិតទៅលោកយាយធ្វើបែបនេះគឺចង់បានប្រាប់ពុកម៉ែដើម្បីមកផឹកស្រានិងលេងល្បែងតែប៉ុណ្ណោះអើយមីងអុកអើយមើលចុះអាតារាវិទូពិតប្រាប់ពុកម៉ែវាអស់ហើយអឺគឺណែម៉ែអាខ្ញុំអស់សង្ឃឹមនឹងម៉ែខ្លាំងណាស់ហេតុអីក៏ម៉ែធ្វើបែបនេះខ្ញុំរកប្រាក់ដោយកម្លាំងញើសឈាមគឺពិបាកខ្លាំងណាស់តែម៉ែបែរជាយកប្រាក់មកលេងល្បែងទៅវិញរឿងម្ដាយញៀនល្បែងយាយអុកមានកូនប្រុសម្នាក់ឈ្មោះវណ្ណាមានគ្រួសាររួចទៅហើយប៉ុន្តែពួកគេរស់នៅក្នុងជីវភាពក្រីក្រលំបាកខ្លាំងណាស់ដោយសារតែជីវភាពគ្រួសារមិនសូវអំណោយផលវណ្ណានិងប្រពន្ធសុខចិត្តចេញទៅរកប្រាក់ទាំងពីរនាក់ដោយផ្ញើកូនឲ្យយាយអុកមើលតែដោយសារតែយាយអុកជាមនុស្សញៀនល្បែងគាត់តែងតែប្រើប្រាស់ចៅដើម្បីទារប្រាក់ពីវណ្ណាយ៉ាងម៉េចមីងអុកអាមើលទៅមុខទៅដូចជាញញឹមស្រស់ប្រឹមប្រៃខ្លាំងណាស់ឈ្នះទៅតែពីដៃជាប់គ្នាសោះអើលេងបៀផងផឹកស្រាផងហើយថែមទាំងលេងឈ្នះទៀតអ្នកណាមិនសប្បាយចិត្តទៅមែនហើយមែនហើយមើលចុះមុខរីដូចក្របជីទៅហើយគ្រាន់តែឈ្នះពីបីដៃសោះនឹងណាឯងគិតមើលទៅបើកឆាកលេងភ្លាមស្រាប់តែឈ្នះជាប់គ្នាបែបនេះបានន័យថារិស័យយើងគឺឡើងខ្ពស់ត្រដែតថ្ងៃនេះច្បាស់ជាកាប់ប្រាក់ទៅជាជាមិនខានមិញអុកអាខ្ញុំថាយល់ល្អកុំតន់អាល្អជួនកាលវាឲ្យប្រភ្នូលឈ្នះតែពីដៃដំបងក៏ថាបានដែរដល់ពេលក្រោយមកទៀតណាគឺដល់វេនពួកខ្ញុំម្ដងឯងក៏មាត់ចឹងរៃខ្លាំងម្ល៉េះហានាងរុយឲ្យយើងឈ្នះរហូតមិនបានទេអីយើងជាមនុស្សចាស់ណាយើងរាល់ថ្ងៃអាចធ្វើអ្វីបានក្រៅពីអង្គុយលេងបៀនិងផឹកស្រានោះអីលោកយាយលេងបៀគ្នា3នាក់តែចង់ឈ្នះតែឯងហើយចុះគេមិនចង់ឈ្នះទេអីមែនហើយពួកខ្ញុំនេះណាក៏ត្រូវការប្រាក់ដូចគ្នាមិញចង់ឈ្នះខ្ញុំក៏ចង់ឈ្នះដូច្នេះហើយពួកយើងមិនបន្ធូរដៃនោះទេហើយចុះថ្ងៃនេះលោកយាយយកប្រាក់មកច្រើនដែរទេថ្ងៃនេះយកមកឡើង 100,000 ឯណោះពួកឯងកុំភ័យហាថាម៉េចមីងយកមកតែ 100,000 ទេងាប់ហើយអាឆ្នុកអើយ 100,000 នេះលេខមកប្រហែលដៃច្បាស់ជាគាត់រត់ទៅវិញបាត់ហើយលើកក្រោយណាមកលេងបែបនេះយក 500,000 អីមកយកត្រឹម 100,000 អញ្ចឹងលេងតែមកផ្លែតអស់បាត់ទៅហើយអត់សុបាយអីអាលីងបានហើយពួកឯងកុំនិយាយច្រើនឆាប់លេងបៀបន្តទៀតទៅខាតពេលវេលាយើងអស់ហើយបានតោះពួកយើងបន្តទៀតទៅបងអើយពួកយើងកាន់តែពិបាកទៅហើយសំបីតែបាយមហូបក៏មិនមានហូបចុកគ្រប់គ្រាន់ដែរអូនគិតថាពួកយើងគួរតែទៅរកធ្វើការងារទាំងអស់គ្នាតែម្ដងទៅអូនចង់ទៅរកប្រាក់ទាំងអស់គ្នាបែបនេះគឺមិនកើតនោះទេតើបានអ្នកណាគេមើលកូនទៅមិនអីទេបងយើងផ្ញើម៉ែទៅណាមួយតារាគេក៏ធំក្រាន់បាគួរសមដែរអត់ទេកូនចង់នៅជាមួយម៉ែមែនហើយអូនមើលចុះកូនចង់នៅជាមួយអូនវាមិនចង់នៅជាមួយនឹងលោកយាយនោះទេណាមួយលោកយាយក៏ចាស់ហើយ
បើឲ្យគាត់ជួយមើលអញ្ចឹងក្រែងតែពិបាកណាតារាកូនធំហើយកូននៅចិត្តយាយកូនអាចជួយលោកយាយបានទុកឲ្យម៉ែទៅជួយរកប្រាក់ពុកឯងទៅបើមិនអញ្ចឹងទេគ្រួសារយើងច្បាស់ជាស៊ីអត់ស៊ីឃ្លានអញ្ចឹងរហូតចាក់ជាមិនខានអីវ៉ាន់ដែលលើគឺថ្លៃថ្លៃខ្លាំងណាស់ពុកឯងមិនអាចផ្គត់ផ្គង់បានតែម្នាក់ឯងបានឡើយបាទបើអញ្ចឹងម៉ែមកលេងកូនដែរទេប្រកាសហើយពុកនឹងម៉ែច្បាស់ជាមកលេងកូនកូនកំភៃអីតែកូនឯងត្រូវនៅជាមួយលោកយាយស្ដាប់បង្គាប់គាត់ផងអូនណានេះអូនគិតច្បាស់ហើយមែនទេត្រូវផ្ញើកូនឲ្យម៉ែមើលហើយពួកយើងត្រូវទៅរកប្រាក់នៅឯស្រុកផ្សេងច្បាស់ហើយបងអូនសម្រេចចិត្តយូរណាស់ហើយថាអូននឹងចង់ជួយរកប្រាក់បងតែទៅរកប្រាក់នៅឯស្រុកផ្សេងមិនសិនជាយើងរកប្រាក់នៅស្រុកនេះទៀតច្បាស់ជាមិនអាចរួចខ្លួនបានឡើយបើអញ្ចឹងតាមអូនទៅចុះវាមិនដែរទេកំពុងតែលេងជាអ្នកសោកសោកពួកវាប្រើល្បិចសុំកលុំគ្នាពីអ្នកនឹងគៀបស៊ីអញអស់ប្រាក់ឡើងមកកណូចាំមើលណាប៉ុន្មានថ្ងៃក្រោយទៀតយើងនឹងទៅសងសឹកស្រង់ដើមវិញយកប្រាក់មកទាំងអស់ម៉ែម៉ែពួកខ្ញុំមកដល់ហើយលោកយាយលោកយាយតើលោកយាយនៅផ្ទះដែរទេអូនណាម៉ែដូចជាមិននៅផ្ទះទេដូចជាមិនសមទេតាស្មាននេះគាត់ទៅណាបានទៅបើអញ្ចឹងលោកពុកអ្នកម៉ែយកកូនទៅដែរទៅមិនបានទេកូននៅតូចណាស់កូនត្រូវតែមានអ្នកមើលថែកូនត្រូវតែនៅជាមួយលោកយាយចាំមួយសន្ទុះទៀតទៅតិចទៀតក្រែងលោលោកយាយមកអេវ៉ាន់ណានេះឯងនាំប្រពន្ធកូនមកលេងម៉ែមែនទេអូម៉ែអត់ទេអត់ទេគឺណែខ្ញុំចង់ផ្ញើតារានៅនឹងម៉ែមួយរយៈថាម៉េចផ្ញើតារានឹងម៉ែមែនទេហើយចុះនេះពួកឯងចង់ទៅណាគឺពួកខ្ញុំសម្រេចចិត្តថាទៅធ្វើការទាំងពីរអ្នកនឹងណាអ្នកម៉ែអើយអញ្ចាអើយមើលចៅមើលក្មេងមិនមែនជារឿងងាយស្រួលនោះទេណាមួយអាតារានេះវាក៏រពឹសទៀតផងបាច់ទេបាច់ទេណែណែណែគីមហងអាឯងនេះកុំហួហេតុពេកកុំខ្ជិលកុំចង់កិច្ចវេះមិនចង់មើលកូនប្រើឲ្យយើងនេះមើលកូនជំនួសឲ្យសោះណាលោកយាយកំភៃអីខ្ញុំនឹងធ្វើជាចៅល្អមិនរពើសទេមែនហើយម៉ែឥឡូវនេះតារាគេធំហើយគេអាចស្ដាប់បានណាម៉ែមិនពិបាកដូចមុននោះទេតែអញវាចាស់ចំណាស់នេះហើយភ្នែកមើលក៏មិនសូវច្បាស់ដើររញីរញ័របែបនេះណាតើអាចទៅមើលកូនឲ្យឯងបានយ៉ាងម៉េចទៅហើយយើងមិនចង់មានរឿងវែងឆ្ងាយនោះទេយើងខ្លាចដូចជានាងសួនព្រោះថានាងសួននោះវាបានមើលចៅឲ្យកូនវាមានឯណាគ្រាន់តែพลิกខ្លួនមកផ្លែតកូនវាឡើងទៅលើដើមឈើហើយធ្លាក់ចុះមកក្រោមមានស្អីពួកវាមកដល់ក៏លុតម៉ែវា100%សំវរចុះម៉ែបើពួកខ្ញុំមិនទៅរកប្រាក់ទាំងពីរអ្នកទេពួកខ្ញុំច្បាស់ជារស់នៅពិបាកបែបនេះរហូតពួកខ្ញុំចង់មានបានម៉ែជួយមើលកូនឲ្យខ្ញុំផងទៅពួកខ្ញុំនឹងផ្ដល់ជាប្រាក់កម្រៃឲ្យម៉ែខ្លះថាថាម៉េចប្រាក់កម្រៃមែនទេតើឯងបំរុងឲ្យយើងប្រមាណដែរទៅម៉ែខ្ញុំគិតថាមួយខែខ្ញុំជូនម៉ែ200,000តើបានទេអេ200,000ដូចជាតិចពេកហើយឲ្យម៉ែ400,000មកចាំម៉ែជួយមើលថាម៉េច400,000មែនទេម៉ែលោកយាយអើយកុំធ្វើបាបលោកពុកអ្នកម៉ែអើយពុកម៉ែខ្ញុំគាត់លំបាកខ្លាំងណាស់បើអញ្ចឹងទៅជួលគេមើលទៅមិនបាច់ចាំប្រើឲ្យអញមើលទេ
ម៉ែអាមិនមែនថាពួកខ្ញុំមិនចង់ឲ្យប្រាក់ម៉ែនោះទេប៉ុន្តែពេលនេះពួកខ្ញុំក៏ទាល់ដែរចាំពួកខ្ញុំធូរធារបន្តិចតើបានទេបានហើយវណ្ណាឈុំនិយាយរឿងនឹងសិនទៅឯងទៅរត់ទាំងស្គមបិលពីជែងឲ្យម៉ែបន្តិចមកទុកឲ្យខ្ញុំទៅវិញម៉ែមិនបាច់ទេឲ្យវណ្ណាគេទៅទិញឲ្យម៉ែទៅព្រោះឯងនេះមានរឿងត្រូវនិយាយជាមួយម៉ែបាទម៉ែចាំខ្ញុំទៅទិញឲ្យណែនាងកំហុងណាយើងនិយាយឲ្យណាមួយខែត្រូវតែឲ្យយើង400,000បើមិនបាន400,000ទេយើងនឹងយកកូនឯងទៅប្រឡែងក្នុងព្រៃហើយវើយម៉ែពេលនេះខ្ញុំទៅសុំការងារគេធ្វើមិនដឹងថាបានប្រាក់ខែប្រមាណទេឥឡូវចេះចោះមិនមែនថាខ្ញុំមិនឲ្យទេចាំមើលប្រហែលជាឆ្នាំក្រោយខ្ញុំធូរធារជាងនេះខ្ញុំនឹងជូនម៉ែ400,000ចោះប៉ុន្តែពេលនេះខ្ញុំសុំឲ្យម៉ែតែ200,000សិនតើបានដែរទេបើចង់ឆ្នាំក្រោយចាំឲ្យចឹងចាំឆ្នាំក្រោយផ្ញើកូនឯងនឹងយើងទៅយើងក៏មិនទទួលមើលដែរវើយការពិតទៅលោកយាយដេញពុកដើម្បីសំឡុតម៉ែសើឯងកុំចេះមនុស្សចានិយាយគ្នាឯងជាកូនក្មេងហាមលូកមាត់ណ៎ហើយ400,000ក៏400,000ទៅចុះម៉ែប៉ុន្តែខ្ញុំនឹងព្យាយាមបវេបវ៉ាឲ្យម៉ែមិនដឹងថាបានជាប់គ្នាឬអត់ទេអាចមានខែខ្លះបាន400,000ខែខ្លះអាចនឹងក្រោម400,000អីហើយណាម៉ែខំប្រឹងធ្វើការឲ្យគេទៅធ្វើទាំងពីរអ្នកប្តីប្រពន្ធហើយឲ្យយើងមកខែ400,000មិនបានអ្ហេមីងសូឡាតោះពួកយើងនិយាយដើមគេទៀតអីស្អីគេអាម៉ាប់និយាយដើមគេតើគួរនិយាយអ្នកណាទៅបើនិយាយឡើងសោះអស់ហើយនឹងនិយាយដើមអ្នកណាដែលធ្វើឲ្យយើងមានអារម្មណ៍ថារំភើបញាប់ញ័រណាមីងគ្មានទេគ្មានទេនិយាយអស់ខ្ទេចខ្ទីគ្មានសល់ទេតើមានអ្នកណាគួរឲ្យនិយាយទៀតទៅនិយាយមនុស្សដដែលដដែលមិនសប្បាយឡើយគឺនិយាយដើមលោកសិទ្ធិដែលជាថៅកែរបស់យើងនឹងណាមីងព្រោះថាគាត់យើងមិនដែលនិយាយសោះណែអាម៉ាប់ប្រហើនខ្លាំងម្លេះហ៊ាននិយាយដើមតកែប្រយ័ត្នគាត់នឹងក្បាលចោលទៅវើយនឹងហើយបានថាវាប្លែកខុសគេណាមីងពេលយើងនិយាយទៅមានអារម្មណ៍ថាភ័យរន្ធត់ញាប់ញ័រអើម្យ៉ាងដែរតើព្រោះថាអ្នកផ្សេងណានិយាយទៅវាមានអារម្មណ៍ធំមិនអាចធម្មតាជាទីបំផុតតែបើសិនជានិយាយដើមលោកធ្វើកែរបស់យើងណានិយាយពីថាសប្បាយឆ្ងាញ់មាត់ខ្លាំងណាបើអញ្ចឹងឯងចាប់ដើមមកចាប់ដើមមកគឺណែខ្ញុំឃើញលោកសិទ្ធិមានស្រីអីឯងឃើញលោកសិទ្ធិមានស្រីមែនទេតើនាងនឹងឈ្មោះអីក្មេងឬចាស់គឺចាស់ខ្លាំងណាស់មីងអាយុប្រហែលជា7ជាងហើយងាប់អញហើយចាស់ចំណាស់នឹងហើយឯងនេះកោតតែហៅគាត់ស្រីតកើតជួនកាលអាចជាម្ដាយឬក៏មីងគាត់កថាបានដែរអេប៉ុន្តែគាត់គឺជាមនុស្សស្រីណាហើយណាមួយខ្ញុំឃើញលោកសិទ្ធិចាប់ដៃចាប់ជើងទៀតផងអញ្ចឹងមានន័យថាយ៉ាងម៉េចទៅប្រកបជាលោកសិទ្ធិមានស្រីហើយចាប់ដៃចាប់ជើងមិនបញ្ជាក់ថាគឺជាគូស្នេហ៍នោះទេជាពិសេសនោះណាគាត់មានអាយុខុសគ្នាដូចជាម្ដាយហើយនឹងកូនបែបនេះអាចជាសាច់ញាតិរបស់គាត់កថាបានដែរហើយអាមួយនេះនិយាយដើមគេយូរយូរទៅកាន់តែបែកមែនទែនហើយណែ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 ហើយចូលហេតុអីកូនអ្នកទាំងពីរមិនព្រមធ្វើការនៅឈរនិយាយគ្នាយូរខ្លាំងម្ល៉េះប្រយ័ត្នខ្ញុំកាត់ប្រាក់ខែណាអូលោកសិទ្ធិហើយចូលនេះលោកសិទ្ធិមកយូរហើយនៅមែនហើយមែនហើយលោកសិទ្ធិមកលបលបអញ្ចឹងមិនកុំព្រមស្រែកពីចម្ងាយមកដើម្បីឲ្យពួកខ្ញុំបានត្រៀមខ្លួនហើយចុះយ៉ាងម៉េចម្នាក់ម្នាក់បាច់ញើសប៉ិនក្របពោត
តើនេះមានរឿងអីឬមួយក៏មានរឿងលាក់បាំងជាមួយនឹងយើងមែនទេអូយអត់ទេអត់ទេលោកសិទ្ធីគឺពួកខ្ញុំយកចិត្តទុកដាក់ចំពោះការងារខ្លាំងណាស់កំពុងតែនាំគ្នាសង្កេតមើលមន់មែនហើយលោកសិទ្ធីពួកខ្ញុំកំពុងតែពិភាក្សាគ្នារឿងការងារនឹងណាពួកខ្ញុំនេះណាមិនអោយលោកសិទ្ធីចំណាយប្រាក់មកលើពួកខ្ញុំខុសគោលដៅនោះទេពួកខ្ញុំមកពីអ្នកអាម៉ាប់កំពុងពិភាក្សាគ្នាថាតើមន់ណាវាស្រឡាញ់គ្នាជាមួយមន់ណាដើម្បីចាប់គូអោយពួកវាទៅវាបានត្រូវហើយនឹងមានកូនច្រើនអើយពួកឯងនេះពិតជាគ្មានបានការមែនទៅឆាប់ទៅធ្វើការទៅឯងនេះខំតែស្ដាប់អេហើយចុះពួកឯងទាំងពីរនាក់ជាអ្នកណាហើយមកទីនេះធ្វើអីលោកសិទ្ធីគឺពួកខ្ញុំមករកការងារធ្វើតើលោកសិទ្ធីមានការងារឲ្យពួកខ្ញុំធ្វើដែរទេមែនហើយលោកសិទ្ធីការងារតូចតាចក៏ពួកខ្ញុំធ្វើដែរឲ្យតែមានលោកសិទ្ធិយ៉ាឲ្យពួកគេធ្វើទៅឲ្យគេនេះមកធ្វើជាកម្មករបាចំណៃមន់ចំណែកឲ្យខ្ញុំវិញឡើងតំណែងឲ្យធ្វើជាមេការតែម្ដងទៅអេលោកសិទ្ធិយ៉ាឲ្យខ្ញុំធ្វើជាមេការល្អជាងមិញសុលនេះខ្ជិលខ្លាំងណាស់ពួកឯងកុំទាន់អាននិយាយបានទេយើងកំពុងតែនិយាយជាមួយគេណាអ្នកទាំងពីរចង់ធ្វើការមិនអីទេនៅទីនេះខ្ញុំមានការងារច្រើនណាស់មានទាំងកសិដ្ឋានចិញ្ចឹមមន់ស្រះចិញ្ចឹមត្រីនិងកសិដ្ឋានចិញ្ចឹមជ្រូកតើអ្នកទាំងអស់គ្នាចង់ធ្វើការនៅខាងណាដែរលោកសិទ្ធីបើនិយាយពីរឿងមន់ខ្ញុំនិងប្រពន្ធធ្លាប់ចិញ្ចឹមនៅផ្ទះច្រើនណាស់ដូច្នេះខ្ញុំមានបទពិសោធន៍ខាងហ្នឹងបើអញ្ចឹងខ្ញុំនិងប្រពន្ធចង់ធ្វើការនៅទីនេះតើបានទេអូល្អខ្លាំងណាស់ល្អខ្លាំងណាស់ប្រកបជាបានហើយឲ្យតែពួកឯងចេះស្អីយើងនឹងឲ្យឯងធ្វើខាងហ្នឹងអរគុណណាអរគុណណាលោកសិទ្ធីពួកយើងមានការងារធ្វើឲ្យលោកប្តីដូច្នេះអ្នកទាំងពីរកុំភ្លេចសងគុណខ្ញុំឲ្យសោះណាបើគ្មានខ្ញុំទេក៏អ្នកទាំងពីរមិនអាចបានធ្វើការនៅទីនេះដែរពេលអ្នកទាំងពីរចូលមកធ្វើការទីនេះណាត្រូវតែចេះគោរពស្ដាប់បញ្ជាខ្ញុំផងព្រោះខ្ញុំគឺជាអ្នកគ្រប់គ្រងហើយវាស្អីទៀតហើយម្នាក់ទៀមទាធ្វើជាអ្នកគ្រប់គ្រងហើយម្នាក់ទៀតទៀមទាឲ្យគេដឹងគុណពួកឯងទាំងពីរអ្នកនេះណាគឺនៅធ្វើការជាមួយពួកគេនឹងហើយហើយជួយបង្រៀនពួកគេឲ្យល្អផងអត់មានអ្នកណាមេកោយអ្នកណាទេវើយអាយ៉ាលោកសិទ្ធីកាចដល់ហើយព្រៀមច្បងទាំងពីរសូមជួយណែនាំខ្ញុំនិងប្រពន្ធខ្ញុំផងណាខុសត្រូវអីអាចចេះស្ដីថាឲ្យខ្ញុំបានមិនអីទេមិនអីទេពួកឯងធ្វើការជាមួយពួកខ្ញុំនេះគឺត្រូវហើយក្រុមពួកខ្ញុំនេះមិនចូលចិត្តធ្វើអ្វីច្រើនទេចូលចិត្តតែនាំពួកឯងនិយាយដើមគេតែប៉ុណ្ណោះអេមិញសុលនិយាយជ្រុលមាត់ហើយអូគឺច្រឡំអេយាយអូអាហើយចុះនេះកូនមែនទេកូនក្បាលឯងស្អីទៅអញចាស់ចំណាននេះហើយមានកូនមកពីណាគឺចៅនឹងណាអូយទំនេរខ្លាំងណាស់ណោនេះមិញឯងយកចៅមកមើលទៀតហើយចុះមានពេលអាណាលេងបៀជាមួយពួកខ្ញុំអើថាម៉េចនេះលោកយាយចេះលេងបៀទៀតមែនទេឯងក៏មាត់ចាស់ចាស់និយាយគ្នាស្ងាត់មាត់ទៅលោកយាយអាពុកនឹងម៉ែថាលេងល្បែងមិនល្អនោះទេណែក្មួយប្រុសអាកុំជឿពុកឯងឲ្យសោះណាពុកឯងក៏ហត់នោះទេការពិតអង្គុយលេងបៀនេះរកប្រាក់ស្រួលណាស់មែនហើយក្មួយយាយឯងនេះណាគឺខំប្រឹងរកប្រាក់ណាស់តស៊ូមែនទែនអង្គុយតាំងពីព្រឹករហូតដល់ល្ងាចមិនមែនជារឿងធម្មតាទេណាមនុស្សគ្រប់គ្នាមិនអាចធ្វើបានដូចគាត់ទៅហើយយើងនេះក៏ពិបាកដែរការពិតខំប្រឹងជំទាស់ពួកវាដែរថាមិនចង់មើលនោះទេប៉ុន្តែប្រកែកមិនរួចដោយសារតែពួកគេបានឲ្យប្រាក់យើងនឹងណា
អូនេះមិញអុកឯងបានប្រាក់មែនទេចុះបានប្រមាណដែរទៅមែនហើយបើសិនជាបានប្រាក់ចំណូលបែបនេះណាប្រកបជាមានពេលវេលាលេងល្បែងច្រើនហើយអើយមើលចៅនេះវាឲ្យតែមួយខែ400,000ទេតិចតួចខ្លាំងណាអេមិញអុកអាមួយខែ400,000ហើយមានតិចអាណាប៉ុណ្ណឹងមកគ្រប់ហើយលេងបៀមកឆ្ងាញ់មែនហើយមែនហើយមួយខែ400,000ដែរវាគ្រាន់បើជាងអត់ណាហើយណាមួយលោកយាយឯងរកពីនេះពីនោះបន្ថែមទៀតមកគឺថាអង្គុយលេងបៀមួយខែទល់មួយខែបានហើយដោយសារតែយើងមើលឃើញផ្លូវវែងឆ្ងាយបែបហ្នឹងហើយទើបបានជាយើងយល់ព្រមទាំងបង្ខំមើលចៅតែម្ដងទៅមីងអុកអាកុំបារម្ភអីមួយខែ400,000ហ្នឹងវាមិនជាបញ្ហាទេមើលតែពេលកូនចៅមីងធ្វើការបានប្រាក់ច្រើនហើយចាំសុំគេដំឡើងមួយខែ80ទៅ1,000,000អីទៅគំនិតល្អណាស់នាងរុយល្អណាស់ពេលដែលពួកវារកប្រាក់បានច្រើនយើងនឹងទាវាបន្ថែមទៀតអាយ៉ាគិតទៅម៉ែអាវណ្ណានេះមិនដូចជាម៉ែខ្ញុំសោះយ៉ាងម៉េចហ่าអាចណុកឯងចង់ថាឲ្យយើងមានដែរទេអូណែអត់ទេអត់ទេគឺខ្ញុំចង់និយាយថាលោកយាយពូកែរកប្រាក់នឹងណាឯងណាថ្ងៃមុខថ្ងៃក្រោយនិយាយស្រួលបួលនិយាយធ្នមចិត្តគាត់ខ្លះផងឥឡូវគាត់មានប្រាក់ហើយបើឯងធ្វើឲ្យគាត់ខឹងគាត់ឈប់មកលេងជាមួយពួកយើងតើគិតយ៉ាងណាណែពួកឯងរៀបការជាមួយគ្នាយូរហើយមែនទេហើយមានកូនប្រមាណអ្នកហើយចាមីងពួកខ្ញុំរៀបការ7-8ឆ្នាំហើយមានកូនតែម្នាក់នោះទេគឺជាកូនប្រុសអេរៀបការ7-8ឆ្នាំហើយទើបតែមានកូនមួយអីក៏អន់ខ្លាំងម្ល៉េះអូដោយសារតែបញ្ហាជីវភាពទើបខ្ញុំមិនទាន់ហ៊ានយកមួយទៀតនឹងណាហើយចុះបើពួកឯងមកធ្វើការទាំងពីរអ្នកបែបនេះតើអ្នកណាគេមើលកូនឲ្យទៅឬមួយក៏ទុកកូនឲ្យនៅផ្ទះចោលម្នាក់ឯងអត់ទេមីងគឺខ្ញុំផ្ញើកូនឲ្យនឹងម្ដាយក្មេកខ្ញុំគាត់មើលជំនួសអេល្អតើបានម៉ែក្មេកជួយមើលអញ្ចឹងនាំគ្នាចេញរកប្រាក់ទាំងពីរអ្នកតែម្ដងមិនដូចជាប្រពន្ធខ្ញុំនោះទេឲ្យនាងមកជួយចេញរកប្រាក់ក៏នាងមិនមកដែរនាងថាជាប់រវល់មើលកូនហើយហើយទោះបីជាខ្ញុំផ្ញើនឹងយាយតាក៏មិនបានដែរអូយកុំយកប្រពន្ធឯងមកនិយាយប្រៀបធៀបជាមួយនោះណែចាញ់គឹមហុងដាច់តែម្ដងប្រពន្ធឯងនោះខ្ជិលសឹងស្លាប់យកលេះមើលកូនស្អីក៏មិនជួយធ្វើដែរនេះដោយសារតែឯងជាប្តីទេបើប៉ះប្តីគេផ្សេងណាលេងក្បាលចោលមុនព្រឹកអូហើយចូលលបងមានកូនប្រមាណអ្នកដែរទៅគឺមានតែមួយដែរនឹងណាហើយចូលកូនលបងអាយុប្រមាណដែរអូកូនខ្ញុំអាយុជិត10ឆ្នាំហើយងាប់ហើយលបងម៉ាប់ហើយជននេះកូនអាយុជិត10ឆ្នាំតាហើយអត់មានបំណងយកកូនមួយទៀតទេអីហីសក់ភ្លាមភ្លាមតែម្ដងណោះអាប៉ែនេះកូនឡើងជិត10ឆ្នាំហើយវាចេះមើលការខុសត្រូវខ្លួនឯងហើយមិនចាំបាច់ឲ្យប្រពន្ធឯងនេះទៅតាមខ្វាយខ្វល់មើលថែទៀតនោះទេឲ្យប្រពន្ធឯងនេះណាមកធ្វើការនៅផ្ទះលោកសិទ្ធិមកគ្រាន់បានប្រាក់ហ្នឹងលេងតុងទីនខ្ញុំលេងហៅហើយមីងហៅម្ដងឆ្លោះគ្នាម្ដងបែបនឹងនោះបាទអញ្ចឹងពួកយើងគួរតែផ្អាកនិយាយគ្នាប៉ុណ្ណឹងទៅលោកសិទ្ធិមកដល់ឥឡូវហើយអូមែនហើយមែនហើយរវល់តែជក់និយាយភ្លេចឲ្យឆឹងទៅតោះតោះពួកយើងនាំគ្នាធ្វើការទៅលោកសិទ្ធិមកនឹងមិនបានទេចេរះហ្វាល់អស់លើហើយអាយ៉ាលេងចុះលេងឡើងចាញ់អស់ប្រាក់បាត់ទៅហើយតើខ្ញុំបានប្រាក់ឯណាចាយបន្តទៀតទៅអើយមិនបានទេមិនបានទេគួរតែប្រញាប់រកនឹកសិនមិនអាចដាច់ពោះបានជាដាច់ខាតឃើញទេឃើញទេលោកយាយពុកម៉ែខ្ញុំក៏និយាយមិនខុសទេលេងល្បែងមិនល្អឡើយ
ោយសារតែយើងនាំឯងមកក្បែរនឹងហើយទៅបានជាយើងនេះរីសីដាក់កាលដែលយើងមកលេងតាមម្នាក់ឯងណាយើងលេងឈ្នះរហូតលោកយាយកុំបន្តខ្ញុំអីខ្ញុំមិនបានទៅឆាឆាលោកយាយឯណាខ្ញុំលេងនៅឆ្ងាយឆ្ងាយពីលោកយាយសោះហេតុអីក៏បន្តខ្ញុំបែបនេះជប់មាត់ជប់កោះទៅយើងត្រូវតែទៅទីប្រាក់ពីពុកម៉ែឯងមកថែមទៀតហើយបើមិនអញ្ចឹងទេណាយើងច្បាស់ជាមិនអាចស្រង់ដើមបានឡើយតែយើងកំពុងតែរោគនឹកថាមិនដឹងគួរយកលេះអីនោះទេណោះលោកយាយសំវកុំទៅទីប្រាក់ពីពុកម៉ែខ្ញុំមិនថែមអីគាត់ខំប្រឹងរកប្រាក់ទាំងយប់ទាំងថ្ងៃគាត់លំបាកហត់នឿយខ្លាំងណាស់ខ្ញុំអាចអត់អីហូបក៏បានដែរទោះជាឯងអត់ហូបតែយាយនេះគឺត្រូវការហូបហើយក៏ត្រូវការរកស៊ីដែរបើគ្មានប្រាក់ទេយាយមិនអាចរកស៊ីបានទៅអូនឹកឃើញហើយនឹកឃើញហើយយើងនឹងយកឯងធ្វើជាលេសថាឯងនេះទីនំចំណីសពគ្រប់បែបយ៉ាងនឹងរបស់លេងមួយចំនួនទៀតទាំងដែលយើងហាមហើយឯងមិនស្ដាប់ល្អណាស់ល្អណាស់យើងនឹងយករឿងនេះទៅប្រាប់ពុកម៉ែឯងពេលនោះគេច្បាស់ជាឲ្យប្រាក់យើងបន្ថែមលោកយាយហេតុអីក៏យកឈ្មោះខ្ញុំទៅលក់បែបនេះអញ្ចឹងពេលយើងទៅដល់យើងនិយាយអីឯងមិនត្រូវមាត់ក៏និយាយអីផ្ដេសផ្ដាសទេឬទេបើសិនជាឯងហ៊ានតែនិយាយប្រាប់ការពិតណាយើងនឹងជប់មើលឯងហើយហើយពេលមកដល់ផ្ទះវិញណាយើងនឹងវាយឯងឲ្យខ្លាំងបានលោកយាយចៅដឹងហើយតោះបើអញ្ចឹងប្រញាប់ទៅរកពុកម៉ែឯងនៅកន្លែងធ្វើការតែម្ដងទៅណែណែណែពួកយើងគួរតែសម្រាប់ប៉ុណ្្នឹងទៅហត់ខ្លាំងណាស់ធ្វើការមកព្រឹកទៅហើយប៉ុន្តែមិនទាន់ដល់ម៉ោងសម្រាប់នៅឡើយទេណាមីងសុលមែនហើយអ្នកមីងនេះនៅសល់5នាទីទៀតណាស្លាប់ហើយហើយជក់ឯងក៏ក្រឹតក្រំខ្លាំងម្ល៉េះនៅសល់តែ5នាទីទៀតសោះជីធម្មតានៅសល់1ម៉ោងអីទៀតក៏យើងអាចសម្រាប់បានដែរជឿតែមីងទៅទោះជាឯងខំប្រឹងប៉ុណ្ណាទៀតណាក៏នៅតែបានប្រាក់ខែប៉ុណ្្នឹងដែរជឿមីងធ្វើការល្មមល្មមបានហើយខ្ញុំថាធ្វើបែបនេះមិនល្អទេមីងបើសិនជាលោកសិទ្ធិដឹងគាត់ច្បាស់ជាដេញពួកយើងចោលហើយច្បាស់ជាគ្មានការងារធ្វើពេលនោះកាន់តែលំបាកណែអ្នកទាំងអស់គ្នាលោកសិទ្ធិគាត់មិនហ៊ានដេញពួកយើងនោះទេព្រោះថារាល់ថ្ងៃគាត់មានបានដោយសារតែពួកយើងតើបើគ្មានពួកយើងទេណាមន់ទាំងអស់នេះងាប់យូរណាស់ហើយងាប់អញអើយមកធ្វើការងារជាកម្មករគេទេអីអើយអញខ្មាស់គេណាស់ការងារតូចតាចថោកទាបបែបនេះណែយាយកាចាស់ហាហេតុអីសោកសោកបែរជាមកថាឲ្យពួកខ្ញុំបែបនេះអញ្ចឹងពួកខ្ញុំទៅធ្វើអីយាយទៅអូអ្នកមីងគាត់គឺជាម្ដាយខ្ញុំតើហាថាម៉េចជាម្ដាយឯងទេអីយ៉ាហេតុអីក៏គាត់និយាយបែបនឹងទៅវិញម៉ែតើម៉ែនាំកូនប្រុសខ្ញុំមកទីនេះមានការអ្វីទៅម៉ែគឺឯងក៏មាត់ចាំយាយជាអ្នកនិយាយកូនឯងនេះណាស៊ីច្រើនខ្លាំងម្ល៉េះហេតុអីក៏ឯងទម្លាប់កូនឲ្យខូចបែបនេះអញ្ចឹងនៅជាមួយយើងទីនេះទីនោះទីរបស់លេងទីចំណីទីចំណុកញ៉ាំមិនឲ្យទំនេរមាត់សោះដូច្នេះហើយយើងគិតថាឯងគួរតែឲ្យប្រាក់យើងបន្ថែមទៀតមកគ្រាន់តែមកផ្លេតមិញនេះវាចាយអស់100,000ហើយថាម៉េចនឹងម៉ែមកផ្លេតកូនប្រុសខ្ញុំចាយអស់100,000អត់ទេអត់ទេម៉ែច្រឡំទេដឹងកូនខ្ញុំបង្រៀនវាខ្ជាប់ខ្ជួនខ្លាំងណាស់វាមិនចេះខ្ជះខ្ជាយអញ្ចឹងនោះទេហើយវាដឹងខុសដឹងត្រូវទៀតផងវាមិនដែរទេមីងញ៉ៃមីងកូនក្មេងប៉ប៉ិនមេដៃនឹងសោះវាទៅទាទិញអីបានទៅបើសិនជាមីងមិនចង់ទិញឲ្យនោះបិទមាត់ទៅនេះជារឿងក្រុមគ្រួសារយើងទេអំបាញ់មិញជេរយើងមិនទាន់បានជេរវិញផងលោកយាយយើងទៅវិញទៅ
អត់ទេយកប្រាក់ពីពុកម៉ែឯងសិនបើមិនឲ្យប្រាក់យើងមិនទៅទេបានបានចាំខ្ញុំឲ្យប្រាក់ម៉ែទៅចុះអូនណាហើយគាត់ទាម្ដង100,000អូនសុកចិត្តឲ្យគាត់ដែរដឹងថាប្រាក់ខែយើងម្នាក់បានត្រឹមតែ500,000នោះទេបើម្ដងឲ្យ100,000ម្ដងឲ្យ100,000អញ្ចឹងតើយើងសល់អីទៅតែនេះជាកូនឯងមិនមែនជាកូនអញទេវើយបើឯងមិនព្រមមិនសុកចិត្តទេយកកូនទៅមើលខ្លួនឯងទៅអញក៏មិនចង់មើលដែរហត់សឹងស្លាប់អីយ៉ាហេតុអីក៏លោកយាយចិត្តអប្រិយយ៉ាងនេះនេះចៅខ្លួនឯងតើណែឯងកុំចេះមាត់ណាអាកធាត់អញធាក់ជ្រុះខ្លាញ់អស់លើហើយអេកាចខ្លាំងម្លេះណែវណ្ណាម្ដាយឯងកាចណាម៉ែអាឥឡូវចេះចុះម៉ែទៅផ្ទះសិនទៅណាតែលោកសទ្ធិមកគាត់ឃើញមានបញ្ហាបែបនឹងគាត់ប្រកាសជាមិនអោយពួកយើងធ្វើការនៅទីនេះនោះទេមិនអីទេបងកុំអោយម៉ែទៅទាំងដៃទៅទេបែបនេះអីយ៉ាងហោចណាស់គួរតែអោយប្រាក់ម៉ែសិនទៅអើអើអើអោយមកអោយមកគីមហុងអោយលឿនឡើងមកអោយមកភ្លាមម៉ែទៅផ្លែតណែមីងរយាខ្ញុំស្រាប់តែនឹកឃើញមុខរបរមួយខ្ញុំនឹងបង្កើតមុខរបរនឹងឆាប់ឆាប់នេះហើយណាតើជាមុខរបរអីទៅអាឆ្នោកមិញរុយឯងមិនមើលទៅតាំងពីយាយអុកគាត់ចាប់ផ្ដើមមើលចៅមកគាត់មានប្រាក់ច្រើនខ្លាំងណាស់នេះត្រឹមតែចៅមួយនោះទេហើយចុះឧទាហរណ៍ថាគាត់មើលចៅ10នាក់គាត់មិនខ្លាយទៅជាអ្នកមានទៅហើយទេអើត្រូវហើយចៅមួយ400,000ចៅ10មិនគ្រប់ទឹកហើយទេយើងក៏បន់ឲ្យតែយើងមានចៅមើលនឹងគេឆាប់ឆាប់ដែរខ្ញុំនេះណាត្បិតតែមិនទាន់មានចៅក៏ពិតមែនប៉ុន្តែខ្ញុំនឹងទៅសុំកូនបងប្រុសបងស្រីខ្ញុំមើលដើម្បីបានប្រាក់កម្រៃនឹងយកមកលេងបៀជាមួយនឹងមីងរុយឯងអើចេះមានគំនិតរកស៊ីតាំងពីក្មេងអញ្ចឹងល្អណាស់មានកំណើតតើយើងចូលចិត្តណាស់អាអ្នកមានមុខរបរអញ្ចឹងហើយមកលេងបៀជាមួយយើងវាលេងបានយូរមិនលេងឈប់លេងឈប់ឥឡូវនេះសំបីតែមីងអុកណាក៏គាត់មិនលេងឈប់ដោយការពីមុនដែរតាំងពីមើចៅមកគឺលេងជាមួយយើងជាប់រាល់ថ្ងៃតែម្ដងតាំងពីព្រឹករហូតដល់ល្ងាចសបាយលេងអស់តោះណែតារាចៅអាចៅឯងទៅលេងដីនៅក្បែរនោះសិនទៅណាយាយមានការរវល់មកផ្លេតបានលោកយាយចៅនឹងទៅលេងនៅទីនោះអឺចឹងចៅឯងលេងនៅក្បែរនេះកុំរត់ទៅឆ្ងាយឮដែរទេបានចៅដឹងហើយមីងអុកឯងមីងអុកពិតជាយាយល្អមែនទៅណាក៏ស្ពាចៅទៅដែរណោដូចជាស្រឡាញ់ចៅខ្លាំងណាស់អេមិនអោយស្រឡាញ់វាយ៉ាងម៉េចទៅវាស្ដាប់បង្គាប់ខ្លាំងណាស់ដោយសារតែមើលវានឹងហើយទើបមានប្រាក់ចាយមិនចេះខ្វះប៉ុន្តែយើងនៅតែចង់បានប្រាក់បន្ថែមទៀតប្រាក់ប្រពន្ធនឹងលេងបៀដូចជានៅស្ទើទៀតបន្ថែមទៀតតើគេព្រមឲ្យដែរទេលោកយាយប្រកាសជាមិនឲ្យទេតែយើងធ្លាប់ប្រើវិធីសាស្ត្រដដែលច្រើនលើកពេកទៅបានជាយើងចង់ដូរវិធីសាស្ត្រម្ដងហើយចុះវិធីសាស្ត្រមុនជាវិធីអ្វីទៅយើងក៏ហក់ថាចៅរបស់យើងនេះណាទៀនំចំណីនឹងទៀរបស់លេងអូការពិតប្រើល្បិចអញ្ចឹងសោះបើអញ្ចឹងមីងអុកឯងគួរតែប្រើវិធីសាស្ត្រដែលធ្ងន់ធ្ងរជាងនឹងទៅច្បាស់ជាបានប្រាក់ច្រើនជាក់ជាមិនខានហាប្រើយ៉ាងម៉េចទៅឯងជួយប្រាប់យើងបន្តិចមើលគឺក៏ហក់ថាអាដារានឹងវាឈឺត្រូវបន្តងសេរ៉ូមហើយនឹងចាក់ថ្នាំពេលនោះណាច្បាស់ជាធ្លាក់លុយច្រើនជាក់ជាមិនខានមីងសាក់កត់មើលទៅឪពុកម្ដាយនៅពេលដែលឮថាកូនឈឺតើអ្នកណាមិនបារម្ភមិនហួងហែងមែនហើយគំនិតនេះល្អខ្លាំងណាស់ក៏ហក់ថាឈឺទៅប្រកាសជាទាប្រាក់បានរាប់សែនជាមិនខានអរគុណហើយអរគុណគិតទៅយើងស្គាល់ពួកឯងពីរនាក់នេះពិតជាមិនខុសបំណងមែនតែតែមានវិធីសាស្ត្រថ្មីៗផ្ដល់ឲ្យយើងរហូត
យើងនឹងយករឿងនេះទៅអនុវត្តភ្លាមភ្លាមចាអនុវត្តទៅមិញច្បាស់ជាជោគជ័យហើយហើយកុំភ្លេចយកប្រាក់នឹងមកលេងល្បែងជាមួយពួកខ្ញុំផងហើយពេលនោះពួកខ្ញុំនឹងមានវិធីសាស្ត្រថ្មីផ្ដល់ឲ្យមិញទៀតអូម៉ែនេះម៉ែអញ្ចឹងទៅណាដែរគឺម៉ែមករកឯងនឹងហើយណាកូនរកខ្ញុំតើមានរឿងអីទៅម៉ែអាដារាវាឈឺហើយវាក្តៅខ្លួនខ្លាំងណាស់យើងខំប្រឹងបច្ច្រកថ្នាំផងជួតខ្លួនឲ្យវាផងនៅតែមិនថយកម្ដៅសោះដូច្នេះហើយម៉ែគិតថាចង់យកវាទៅពេទ្យតែពេលនេះម៉ែគ្មានប្រាក់ជាប់ខ្លួនម៉ាសេនសោះថាម៉េចដារាក្តៅខ្លួនមែនទេបាត់ថោហេតុអីក៏គេសុកសុកបែរជាក្តៅខ្លួនបែបនេះម៉ែគិតថាខែភ្លៀងបែបនេះគ្មានអីក្រៅពីគ្រុនឈាមទេបើមិនប្រញាប់យកទៅពេទ្យតាន់ពេលទេច្បាស់ជាយឺតពេលគឺមិនកើតឡើយអូបានអញ្ចឹងមិនបានទេគួរតែប្រញាប់យកតារាទៅពេទ្យហើយមកទៅទេឯងនៅធ្វើការបន្តទៅយើងចេះមើលហើយយើងអាចមើលថែវាបានឯងនេះណាទៅទៅចូលធ្វើការផងសុំច្បាប់ចុះសុំច្បាប់ឡើងប្រយ័ត្នគេដេញក្បាលចោលឲ្យតែប្រាក់មកគឺវាចប់ចាអញ្ចឹងក៏បានដែរហើយចុះម៉ែត្រូវការប្រមាណទៅគ្រប់ទៅឥឡូវឯងឲ្យយើង50ម៉ឺនសិនមកពេលខ្វះខាតយ៉ាងម៉េចយ៉ាងម៉ាចាំយើងប្រាប់ឯងបន្ថែមទៀតចាបានអញ្ចឹងចាំខ្ញុំឲ្យប្រាក់ម៉ែទៅចុះបងបងតារាកូនយើងគេក្តៅខ្លួនពេលនេះត្រូវនាំគេទៅមន្ទីរពេទ្យហើយថាម៉េចនឹងអូនតារាក្តៅខ្លួនមែនទេបើអញ្ចឹងពួកយើងប្រញាប់ត្រឡប់ទៅវិញទៅតែពួកយើងតើបតែចូលធ្វើការថ្មីថ្មោងបើសិនជាពួកយើងសុំច្បាប់ខ្លាចតើលោកសិទ្ធីគាត់មិនអនុញ្ញាតទេបងមិនបានទេកូនឈឺទាំងមូលបងនៅមិនសុខឡើយពួកយើងមានហេតុផលច្បាស់លាស់ប្រាប់លោកសិទ្ធីទៅបើសិនជាលោកសិទ្ធីដេញយើងចេញដោយសារតែមូលហេតុនេះក៏ពួកយើងមិនអាចធ្វើការយូរអង្វែងជាមួយគាត់បានដែរយើងមានតែរកការងារផ្សេងតែប៉ុណ្ណោះតោះអូនឆាប់ទៅរកលោកសិទ្ធីទៅតែម៉ែគាត់ហាមហើយថាគាត់អាចមើលចៅបានមិនចាំបាច់ឲ្យពួកយើងសុំច្បាប់ទៅមើលនោះទេអូនណាហើយចុះម៉ែមានប្រាក់មកពីណាទៅគឺអូនទៅតែឲ្យគាត់អំបញ្ញមិញ50ម៉ឺនអូនណាម៉ែបងគាត់មិនសូវប៉ិនប្រសប់ក្នុងការមើលក្មេងនោះទេបងដូចជាមិនទុកចិត្តសោះពួកយើងគោះតែទៅមួយផ្លែទៅបានអញ្ចឹងបានតោះបងយើងប្រញាប់ទៅទៅណែបានហើយប្រាក់គ្រាន់តែទៅនិយាយប្រមាណម៉ាត់សំដែងធ្វើជាទឹកមុខស្ងួតស្ងាត់សោះក៏ពួកវាជឿឡើងស្លងពិតជាច្រើនពិតមែនគ្រប់ទឹកហើយមិញអោកបើអញ្ចឹងណែលោកយាយថ្ងៃនេះពួកយើងជប់លៀងម្ដងទៅព្រោះថាចាប់ពីពេលនេះតទៅពួកយើងលែងខ្វះប្រាក់ចាយទៀតហើយអើយមិនតែជាបញ្ហាទេជប់លៀងក៏ជប់លៀងទៅប្រាក់ទាំងអស់នេះស្រួលរស់សឹងស្លាប់យើងខ្លាចអីនឹងប៉ាវពួកឯងល្អណាស់មិញអុកបើអញ្ចឹងថ្ងៃនេះពួកយើងច្បាស់ជាឆ្ងាញ់មាត់ហើយម៉ែការពិតកូនខ្ញុំមិនឈឺនោះទេនេះម៉ែកុហកអន្តើអឺណែលោកយាយាក្រែងតែលោកយាយថាពួកវាមិនមកទេអីឥឡូវមកដល់ទាំងអស់គ្នាទៅហើយអេកូនណាអេតអីក៏ឯងមកអញ្ចឹងហើយចុះការងារឯងមកបែបនេះច្បាស់ជាលោកសិទ្ធីដេញចោលជាមិនខានខ្ញុំសុំច្បាប់លោកសិទ្ធីហើយគាត់ក៏បានអនុញ្ញាតឲ្យពួកខ្ញុំមកដែរដោយសារតែភិតភ័យឬថាតារាឈឺមិននឹកស្មានថាការពិតទៅម៉ែក៏ហក់ពួកយើងសោះបងម៉ែកូនមិនបានឈឺទេការពិតទៅលោកយាយធ្វើបែបនេះគឺចង់បានប្រាប់ពុកម៉ែដើម្បីមកផឹកស្រានិងលេងល្បែងតែប៉ុណ្ណោះអើយមីងអុកអើយមើលចុះអាតារាវិទូពិតប្រាប់ពុកម៉ែវាអស់ហើយ
អឺគឺណែម៉ែអាខ្ញុំអស់សង្ឃឹមនឹងម៉ែខ្លាំងណាស់ហេតុអីក៏ម៉ែធ្វើបែបនេះខ្ញុំរកប្រាក់ដោយកម្លាំងញើសឈាមគឺពិបាកខ្លាំងណាស់តែម៉ែបែរជាយកប្រាក់មកលេងល្បែងទៅវិញបើម៉ែធ្វើបែបនេះពួកខ្ញុំរកប្រាក់មួយជីវិតទៀតក៏រកមិនសល់ដែរអញ្ចឹងពួកខ្ញុំមានតែបង្ខំចិត្តយកតារាទៅវិញតែប៉ុណ្ណោះមែនហើយអូនអូនគួរតែយកកូនទៅវិញទៅការងារទុកឲ្យបងជាអ្នកធ្វើហើយអូនមើលកូនចុះបើពួកឯងយកកូនទៅវិញហើយចុះរកប្រាក់តែម្នាក់នឹងវាមិនលំបាកហើយទេអីមែនហើយមែនហើយទុកក្មួយតារានៅទីនេះទៅហើយអ្នកទាំងពីររកការងារធ្វើបានចំណូល2ផ្លូវណាអត់ទេអត់ទេខ្ញុំមិនទុកទៀតនោះទេគាត់លេងល្បែងនៅមុខចៅបែបនេះគឺជាគំរូមិនល្អខ្ញុំយកកូនខ្ញុំទៅវិញហើយម៉ែចាប់ពីថ្ងៃនេះតទៅម៉ែគួរតែឈប់លេងល្បែងទៅការលេងល្បែងបែបនេះមិនល្អនោះទេគឺបំផ្លាញទ្រព្យច្រើនណាស់មីងអូកាកូនមីងនិយាយដូចជាត្រូវដល់ហើយយើងមិនគួរណាលេងល្បែងនៅមុខក្មេងសោះហើយថែមទាំងនិយាយពាក្យអាក្រក់នៅមុខគេទៀតខ្ញុំដូចជាខ្មាស់ខ្លាំងណាស់មែនហើយអ្នកទាំងអស់គ្នាក៏ដូចគ្នាដែរឈប់លេងទៅលេងល្បែងហើយផឹកស្រាទៀតតើវាមានផលចំណេញត្រង់ណាទៅអើយបានហើយម៉ែដឹងខុសហើយម៉ែនឹងឈប់លេងល្បែងហើយក៏ឈប់ផឹកស្រាទៀតផងហើយឯងក៏កុំបាច់យកតារាទៅវិញអីម៉ែបើសិនជាយកចៅទៅវិញនឹកគេស្លាប់ហើយគេចេះខ្លាំងណាស់ពួកឯងទៅធ្វើការធម្មតាចុះមិនចាំបាច់ឲ្យប្រាក់ម៉ែទេម៉ែអាចរកស្ទីផ្គត់ផ្គង់ចិញ្ចឹមចៅម្នាក់នេះបានថាម៉េចនេះម៉ែឈប់លេងល្បែងមែនទេបើអញ្ចឹងខ្ញុំសប្បាយចិត្តណាស់ម៉ែបើសិនជាម៉ែពិតជាឈប់លេងល្បែងមែនខ្ញុំនឹងនៅផ្គត់ផ្គង់ប្រាក់ឲ្យម៉ែផ្គត់ផ្គង់ជារៀងរហូតតែបើសិនជាម៉ែនៅតែលួចលេងគឺខ្ញុំមិនហ៊ានផ្គត់ផ្គង់ឲ្យទៀតនោះទេទុកចិត្តចុះពួកយើងក៏ឈប់មិញអុកក៏ឈប់មែនទេអាឆ្នុកមែនហើយមែនហើយពួកយើងសន្យាថាឈប់ទាំងអស់គ្នាណាយេសប្បាយចិត្តណាស់ទីបំផុតលោកយេឈប់លេងបៀហើយ